Ok, số sợi nào kia, số xóa cũng mà cần chân hệ rồi bỏ, mai Cisco Learning. Ok, hay xem ra video ngày ní, nhưng trong bà han cái đôi chia này nó mẹ tao kia, tiện tôn từ năng group bìm này cả backup cái đôi chia restore group policy object là Windows Server 2016. Ok, hay xem ra video ngày muốn nhung có bài là bà han nhà tao kia phong đá tiện tôn cho mùi năng group bìm này cả bằng cả group policy hayធ្វើការ add group policy នឹងចូលទៅកាន់ OU មួយហើយបន្តទៀតយើងអាចធ្វើការ include user ដែលនៅក្នុង OU នឹងកុំឲ្យវា run ជាមួយនឹង group policy ដែលយើងបានបង្កើតអូខេអញ្ចឹងថ្ងៃនេះគឺយើងនិយាយតាក់ទងជាមួយនឹងការ backup ក៏ដូចជា restore វិញម្ដងអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមធ្វើទាំងអស់គ្នាអូខេអញ្ចឹង lab ថ្ងៃនេះគឺយើងធ្វើការអនុវត្តនៅលើ VMware Workstation Pro 15អូខេនេះគឺជា VMware Workstation Pro 15អូខេអញ្ចឹង lab ថ្ងៃនេះគឺខ្ញុំលើកឡើងតាក់ទងជាមួយនឹង server មួយហើយនិង Windows 10 មួយដើម្បីធ្វើការ testing អូខេឥឡូវយើងចាប់ផ្ដើមបងប្អូនអូខេអញ្ចឹងនៅក្នុង Windows Server 2016នេះខ្ញុំធ្វើការបើក Group Policy Management មួយមកអូខេហើយនេះគឺជា Windows 10អូខេហើយនេះគឺជា map network drive ក៏ដូចជាអ្វីដែលយើងបាន share ចេញពី server ដោយយើងធ្វើការបង្កើត group policy មួយហើយធ្វើការ apply វាទៅលើ OU ណាអូខេអូខេអញ្ចឹងដូចដែលអ្នកទាំងអស់គ្នាបានឃើញហើយនៅក្នុង OU របស់ all department នេះឥឡូវនេះពេលដែលយើងតម្លាក់វាមកឥឡូវនេះវានឹងមាន computer server computer user excluding HR ហើយនិង IT អូខេកាលណាយើង apply នៅលើកន្លែងនេះមានន័យថាវានឹង cover ទៅលើ computer user computer server computer user including HR ហើយនិង IT ណាបើសិនជាយើង apply base ទៅលើ specific ទៅលើ OU ណាមួយយើងគ្រាន់តែ click លើ OU ហ្នឹងហើយយើងធ្វើការ link existing យើងហៅ group policy ហ្នឹងមកប្រើណាអូខេអូខេអញ្ចឹងសម្រាប់វីដេអូមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នារួចរាល់ហើយតាក់ទងជាមួយនឹងចំណុចហ្នឹងអូខេអញ្ចឹងចំណុចថ្ងៃនេះគឺយើងលើកឡើងតាក់ទងជាមួយនឹងការ backup ហើយនិង restore អូខេជាធម្មតានៅពេលអ្នកទាំងអស់គ្នាបង្កើត OU បង្កើត group policy មួយគឺវា default វានឹងរត់មកលើនៅក្រោម group policy object នេះមួយដែរណាអូខេគឺវាបង្កើតនៅមួយដែរអូខេអញ្ចឹងថ្ងៃនេះគឺយើងនឹងធ្វើការលុបអានឹងចេញអូខេហើយធ្វើការ backup ហើយបន្តមកទៀតយើងនឹងធ្វើការ restore តាក់ទងជាមួយ map network drive នេះអូខេអញ្ចឹងអ្នកនរគ្នាបានឃើញហើយអញ្ចឹងវាមាន data share មួយដែលខ្ញុំបាន map ពី server អូខេឥឡូវយើងចាប់ផ្ដើមធ្វើការ backup មួយសិនសម្រាប់ click លើអ្នកនរគ្នាត្រូវ right click លើនេះវាអត់មានទេណាអូខេឃើញទេអញ្ចឹងអ្នកនរគ្នាត្រូវ right click នៅលើនៅក្រោម folder នេះដែលមានឈ្មោះថា group policy object នេះហើយតទៅទៀតយើង select លើ OUR group policy ណាមួយដែលអ្នកនរគ្នាចង់ធ្វើការ backup អូខេអញ្ចឹងខ្ញុំ right click លើវាខ្ញុំយកពាក្យថា backup អូខេនេះគឺជាកន្លែងឬក៏ location ដែលយើងធ្វើការសម្រាប់ keep ឬមួយក៏ stop ជាមួយនឹងការ backup group policy object របស់យើងអូខេឥឡូវខ្ញុំធ្វើការ backup នៅលើ desktop អូខេនេះខ្ញុំដាក់ description មួយទៅថាអូខេខ្ញុំដាក់ហ្នឹងណា backupអូខេអញ្ចឹងបន្ទាប់ពីបើក app មកវាដាក់ succeed ខ្ញុំ click OK អូខេបន្តមកទៀតខ្ញុំចុចនៅលើ desktop នេះវានឹង generate folder មួយណាអូខេឡើងនេះ folder នេះអូខេអញ្ចឹងវាមាន backup នៅក្នុងហ្នឹងទាំងអស់អូខេអូខេអញ្ចឹងវានឹងបង្កើត folder នេះមួយអូខេឥឡូវយើងចាប់ផ្ដើមធ្វើការ testing លុបទាំងអស់គ្នាណាអូខេឥឡូវខ្ញុំចាប់ផ្ដើមធ្វើការលុបនៅលើ group policy object នេះមួយហើយវានឹងលុបអានេះដែរណាបើមិនយើងលុបលើអានេះវាអត់លុបទេព្រោះអានេះវា link មកអានេះណាអូខេឥឡូវខ្ញុំធ្វើការលុបអានេះមួយ delete អូខេអញ្ចឹងឥឡូវនេះក៏បាត់ដែរណាអូខេអញ្ចឹងដល់ពេលដែលយើងលុបអាហ្នឹងខ្ញុំ GP update មួយយើងមើលនៅលើ Windows 10 របស់យើងវាច្បាស់ជា
map network drive វាមានបញ្ហាណាជំនឿថានៅលើម៉ាស៊ីន cloud វាច្បាស់ជាខូចហើយណាតើតងជាមួយហើយយើង share map network drive ចេញពី server ណាគេឥឡូវខ្ញុំសាច់អូខេឥឡូវខ្ញុំចូលម្ដងទៀតអូខេអញ្ចឹងអ្នកនរគ្នាអត់ឃើញទេណា map network drive របស់យើងគឺត្រូវបានលុបចេញពី server បាត់ហើយតើតើជាមួយ group policy ណាអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ verify បានទេយើងលុបចេញអស់ហើយអញ្ចឹងនៅលើ machine client របស់យើងក៏មានដែរណាអូខេអញ្ចឹងខ្ញុំ GP edit GP update ដើម្បីឲ្យអ្នកនរគ្នាបានឃើញថាវាពិតជាត្រឹមត្រូវអូខេអញ្ចឹងឥឡូវយើងចាប់ផ្ដើមធ្វើការ restore វិញមែន restore back មកវិញអូខេអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែ click នៅលើនេះ trial មកអូខេឥឡូវខ្ញុំចូលឡើងនេះសិនអ្នកទាំងអស់គ្នា click លើ group policy object នេះអ្នកទាំងអស់គ្នា right click យកពាក្យថា manage backup ណា manage backup មកអូខេបន្តទៀតអ្នកទាំងអស់គ្នាអាចវានឹងកន្លែងនេះវានឹង keep ក៏ដូចជាថ្ងៃដែលយើង backup ម៉ោងប៉ុន្មាន description ហើយ location ណាណាអញ្ចឹងវានឹង keep default ឲ្យយើងអូខេអញ្ចឹងអ្នកនរគ្នាអាចធ្វើការ browse ក៏បានរនៅលើ desktop ណាយើងមុនហ្នឹងយើងទុកនៅលើ desktop អូខេអញ្ចឹង select លើអ្វីដែលយើងបាន backup មកតទៅទៀតយើងធ្វើយកពាក្យថា restore ណាចូល restore មក Do you want to restore the select backup អូខេអញ្ចឹងអ្នកនរគ្នាមកមើលឡើងនេះជំនួយអូខេអូខេអញ្ចឹងវានឹងមកហើយនេះឃើញទេតែខ្ញុំអូខេ close មកអូខេអញ្ចឹងបន្ទាប់ពីវាមក map network drive ហើយអូខេអញ្ចឹងវាអត់ទាន់មកនៅលើ machine client ទេឥឡូវខ្ញុំ GP update អូខេអូខេអញ្ចឹងវាគ្រាន់តែយើងបានត្រឹមតែ restore វាមកត្រឡប់មកវិញទេប៉ុន្តែយើងអត់ទាន់ហៅវាមកចូលមកកាន់ OU មួយណាទេតើអត់អញ្ចឹងអ្នកនរគ្នាឃើញ line location នេះអត់វាអត់ទាន់មាន point ទៅកាន់ OU មួយណាណាកន្លែងនេះអូខេឥឡូវខ្ញុំចាប់តាមហៅវាចូលមកកាន់ OU របស់នៅក្រោម all department ណាខ្ញុំ click all department ខ្ញុំ right click ខ្ញុំយកពាក្យថា link and existing GPO តទៅទៀត select យក map network drive អូខេអូខេអញ្ចឹងវា link មកកាន់ line នេះណា all department line នេះអូខេខ្ញុំតទៅទៀតខ្ញុំ GP update លើ machine client ខ្ញុំ wipe ពាក្យ GP update ដែរមកអូខេអញ្ចឹងអ្នកនរគ្នានឹងឃើញ line នេះឃើញទេអូខេអញ្ចឹងអ្នកនរគ្នាឃើញ data share ដែលយើង map ចេញពី server របស់យើងតាមរយៈ group policy object ហ្នឹងអូខេអញ្ចឹងឥឡូវវាជោគជ័យហើយណាអូខេអញ្ចឹងតើតើនឹង backup ហើយនឹង restore គឺមានតែប៉ុណ្្នឹងទេអញ្ចឹងអ្នកនរគ្នាអាចធ្វើការអនុវត្តវាបានណាអូខេអញ្ចឹងអាចធ្វើការ backup policy របស់អ្នកនរគ្នាទុកទៅ in case server នឹងមានបញ្ហាយើងអាចធ្វើការ restore វាបានណាអូខេប៉ុន្តែជា best practice គឺគេមាន AD secondary AD អញ្ចឹងនៅពេលដែលយើងបង្កើត group policy នៅលើ AD ទី1អញ្ចឹង AD ទី2ក៏មានដែរណាគេអញ្ចឹង in case server នៅលើ AD ទី1 down យើងអាចប្រើប្រាស់នៅលើ AD ទី2បានដែរ in case ហ្នឹងណាប៉ុន្តែឥឡូវនេះខ្ញុំបង្ហាញឲ្យអ្នកនរគ្នាចេះដឹងចេះរបៀបនៃការ backup ហើយនឹង restore វា in case group policy មានបញ្ហាយើងអាចធ្វើការ restore វិញបានណាតាមរយៈវីដេអូដែលខ្ញុំបង្ហាញអ្នកនរគ្នាចឹងអ្នកនរគ្នាអាចយកវាទៅធ្វើការអនុវត្តបាន
okចឹងសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេតកតងជាមួយនឹងរបៀបនៃការ backup គ្រប់ policy ក៏ដូចជាធ្វើការ restore back មកវិញអូខេចឹងសូមអ្នកនរគ្នាជួយ like comment ក៏ដូចជា subscribe នៅលើ channel របស់ខ្ញុំផងដើម្បីឲ្យអ្នកនរគ្នាទទួលបានវីដេអូថ្មីៗអូខេចឹងសូមអរគុណច្រើន